ទេហ្វេនខ្ញុំមានតែប៉ុណ្្នឹងហើយមែនទេនេះអូបាទអរគុណណាស់បាទអូបាទអរគុណអរគុណអ្នកមីងមកញ៉ាំតៅជាមួយណាឬអត់អរគុណដល់ការគ្រប់គ្រងការឆ្លាញ់ពីពុកម៉ែបងប្អូនគ្រប់គ្នាខ្ញុំបាទពិតជាមានមោទនភាពណាស់ដែលបានក្លាយជាអ្នកចម្រៀងខ្មែរចេញពីការគ្រប់គ្រងរបស់ពុកម៉ែបងប្អូនអរគុណសុខសប្បាយជាទេបាទសុខមើលសុំឲ្យខ្លាំងទាំងអស់គ្នាមួយបាទបាទមានបុផាមួយតងដែរបាទមិនមានតែកូនក្មេងណាផ្ញើជូនដល់បុផាដែលកំពុងតារីកនៅទីនេះទាំងអស់គ្នាតាមរយៈបទចម្រៀងមិញនេះបាទអរគុណអូខេសុំស្នូតែដៃមួយទៀតមកបាទអូខេរីករាយជាមួយឈ្មោះបទចម្រៀងមួយបទទៀតដូចតទៅអូខេសុំជើងលើកដៃទាំងអស់គ្នាមួយមកបាទអរគុណណាស់ពីឲ្យតែបងផឹកស្រវឹងអារម្មណ៍ពីនឹងគួតលបបោឡាយធ្វើបាបចិត្តស្ងួនឲ្យឈឺឥតលខែបំផ្លាញក្តីស្នេហ៍ដែលសាងរួមគ្នាព្រោះតែស្រវឹងឲ្យបងបដូរចិត្តគ្មានក្តីអាណិតឲ្យអូនក្រំគ្រាស្រវឹងចូលខ្លួនភ្លេចរូបពុំមានបំផ្លាញក្តីស្នេហ៍ឲ្យអូនបងប្រែចារឹងជា
អរគុណរីរាជំនួសច្បាស់បတ်ចម្រៀង2បတ်ទៀតអរគុណណាស់អរគុណឃើញតែគួយលៀបលែស្អីស្អាតអត់ធម្មជាតិរែចំោះសតតែដាក់តែជាប់អីនោះនោះស្អីស្អាតស្រឡាញ់ខ្ញុំទេខ្ញុំនេះឆ្មាងខុសគេហើយចូលចិត្តតែពាក់មួស្អីស្អាតមើលឡាននោះនោះសេរីកប់ហូបមិនដឹងរបស់លោកណារេសូមជួយស្រឡាញ់ញ៉ាំខ្ញុំមកកុំឲ្យខ្ញុំនៅឆោឡោអត់គួរដូចគេបានស្រឡាញ់ខ្ញុំសំដីលើកអីមួយដុំមកក៏លើកជួដែរខ្ញុំមកមកដល់ឡាននឹងមុខងាកំអាចចិត្តមិនមើលមុខងាសារ៉េសារ៉េខ្ញុំអត់គូយូហើយពេលនេះបានល្អបានដោយក្រណ្ដាអួតគេខ្ញុំនៅឆោឡោអត់គួរដូចគេបើបានស្រឡាញ់ខ្ញុំសំបីលើកអីមួយដុំមកក៏លើកជួដែរខ្ញុំមកមកដល់ឡាននឹងមុខងាកំអាចចិត្តមិនមើលមុខងាសារ៉េសារ៉េខ្ញុំអត់គួរយូហើយពេលនេះបានល្អបានដោយក្រណ្ដាអួតគេអរគុណអរគុណណាស់អរគុណសូមសម្លេងជាលោកខែមខ្លាំងខ្លាំងជាថ្មីម្ដងទៀតបាទអរគុណអរគុណអូហូអរគុណណាស់
ពីរោះទេបាទអបរោះហោម្ដងទៀតអរគុណអរគុណចាសសូមជម្រាបសួរលោកខេមឮថាថ្ងៃនេះមានវត្តមានបងប្អូនយើងមកទស្សនាច្រើនណាស់ដោយសារតែមានវត្តមានលោកខេមជម្រាបសួរជម្រាបសួរចាអូហូបាសែកសុខសប្បាយជាទេចាអរគុណណាស់ជម្រាបសួរបាទអរគុណច្រើនថ្ងៃនេះឈុតសទាំងក្រុមរាំទាំងតារាចម្រៀងតែម្ដងស្រស់ស្អាតមែនតើថ្ងៃនេះបាទចាអរគុណលោកខេមទាំងប្រមាណបាត់បាទសូមជិះទទួលការសិនណាបាទមុនមកតសំណួរបាទអរគុណចាយ៉ាងម៉េចដែរថ្ងៃនេះអារម្មណ៍យ៉ាងម៉េចដែរចាដូចសពមួយដងដែលខ្ញុំបានអរគុណសុំសិនណាសុំចាំផ្លែសិនបាទ Idol អរគុណអរគុណ Idol អរគុណនៅពី Idol សម្រាប់លោកខ្ញុំបាទទាំងអស់គ្នាអរគុណណាស់អរគុណចាអរគុណខ្ញុំពិតជាមានសេចក្តីរំភើបហើយរីករាយណាស់ដែលបានក្លាយជាអ្នកជំនាញម្នាក់ដែលចេញពីការគ្រប់គ្រងរបស់ពុកម៉ែបងប្អូនហើយសម្រាប់លោកខ្ញុំបាទជាអ្នកចម្រៀងម្នាក់ដែលចេញពីគ្រួសារអ្នកក្រខ្សត់ម្នាក់ទេតែដោយសារម្ដាយពួកខ្ញុំបាទអូខេទទួលការសិនទទួលការសិនបាទអរគុណតែនគ្រប់គ្រងបាទគ្រប់វ័យតែម្ដងបាទអរគុណអរគុណអរគុណដោយសារម្ដាយឪពុកខ្ញុំគាត់បង្កើតឈ្មោះខ្ញុំមានសម្លេងហើយសម្លេងមួយនេះបានដក់ជាប់នៅក្នុងបេះដូងរបស់ពុកម៉ែបងប្អូនប្រកបណាស់ដូច្នេះគ្មានពុកម៉ែបងប្អូនក៏អត់មានខេមអាចមកឈរលើឆាកដ៏អស្ចារ្យរបស់ CNC ដែលឧបត្ថម្ភដោយខារបាលឥឡូវសុំសួរលោកខេមបន្តិចធម្មតាតាំងពីលោកខេមចាបាទសុំជួយចាហ្វេនទូចតាំងពីលោកខេមចូលសិល្បៈជាច្រើនឆ្នាំមកនេះធម្មតាបងប្អូនពុកម៉ែបងប្អូនក៏ដូចជាក្មេងៗតូចក៏ស្គាល់តែឈ្មោះលោកខេមខេមខេមបាទបកស្រាយទៅកាន់បងប្អូនប្រាប់ពីឈ្មោះផ្ទាល់ប៉ិតប្រកាសដែរលោកខេមដាក់ចាក៏ប៉ិតឈ្មោះខេមនេះជាឈ្មោះដែលតាំងពីយូរមកហើយតាំងពីខ្ញុំនៅតូចតូចគេហៅឈ្មោះហៅក្រៅយ៉ាងហ្នឹងណាបាទបាទតែប្រភេទឈ្មោះក្នុងសបុត្រកំណើតរបស់ខ្ញុំគឺឈ្មោះប៉ុនសុណារិនបាទឈ្មោះប៉ុនសុណារិននេះគឺជាឈ្មោះដែលខ្ញុំបានមកប្រឡងកម្មវិធីនៅ CTN កាលពីឆ្នាំ2007បាទហើយខ្ញុំយកឈ្មោះប៉ុនសុណារិននេះមកដាក់ដល់ពេលខ្ញុំមានឱកាសដល់ជាអ្នកចម្រៀងដែលស្ថិតនៅក្នុងបេះដូងរបស់ពុកម៉ែបងប្អូនទៅបានយកឈ្មោះខេមដែលឈ្មោះតាំងពីយូរតាំងពីខ្ញុំនៅទូទូនេះយកមកដាក់វិញបាទឈ្មោះតាំងពីទូហ្នឹងលោកខេមដាក់ខ្លួនឯងសម្រាប់ឲ្យបងប្អូនដឹងរហស្សនាមនៅក្រៅឬក៏បងប្អូនជាអ្នកដាក់ឲ្យជាការពិតឈ្មោះនេះជាឈ្មោះដែលខ្ញុំមិនដឹងប្រភពពិតប្រាកដអ្នកណាដាក់ឲ្យខ្ញុំទេតែថាមើលទៅទៅលុយដែរដោយសារជាប់តាំងពីទូមកឬគេហៅអញ្ចឹងទៅខេមខេមទៅហើយក៏បានទៅសួរម្ដាយថាម៉ែហៅខ្ញុំខេមមែនឬក៏មិនពាក់បណ្ដៃខ្ញុំដឹងតែឈ្មោះនេះគឺជាឈ្មោះតាំងពីទូរបស់ខ្ញុំមកបាទមកយ៉ាងអីណាអីចាគេទៅសួរច្រើនណាស់នេះមកយ៉ាធ្វើប្រធានភូមិហ៎អត់ទេធម្មតាបងប្អូនតែចង់ឈ្មោះប៉ិនណាអីលោកពុកខ្ញុំគាត់ធ្លាប់ដើរតួជាលខោនភាសាតែម្ដាយខ្ញុំគាត់មិនជាអ្នកសិល្បៈអីទេតែគាត់ច្រៀងព្រោះដែរចាបាទហើយពុកជាអ្នកសិល្បៈមានចាប់អាជីពជាអ្នកចម្រៀងទេណោះអត់ដូចអត់មានទេបាទដោយសារខ្ញុំមិនដឹងតើមកពីជីវភាពក្រីក្រឬក៏យ៉ាងម៉េចឬក៏តាមរឿងអីផ្សេងខ្ញុំមិនដឹងទេប៉ុន្តែគាត់ថាខ្ញុំដឹងថាក៏មានបងប្អូនខ្ញុំមួយចំនួនទៀតដែលច្រៀងព្រោះដែរបាទបាទចាហើយសំឡេងស្អកដូចលោកខេមអត់ស្អកទេបាទមានអ្នកខ្លះគាត់ច្រៀងបែបបុរាណបានទៅអ្នកព្រោះបែបផ្សេងចឹងទៅប៉ុន្តែដោយសារប្រហែលជាក្តីស្រឡាញ់របស់ពួកគាត់ដូចថាអត់ធំធេងដូចខ្ញុំបាទខ្ញុំតាំងពីទូចមកខ្ញុំស្រឡាញ់សិល្បៈចម្រៀងនឹងតែម្ដងកើតងាយប់ច្រៀងប្រយ
ចាអរគុណណាចាអរគុណពីកម្មវិធីក៏មានការផ្ដល់ជូននៅភេសជ្ជៈខារ៉ាបាបើជូនលោកខេមផងដែរបាទម្យ៉ាងជួយកាន់ការជូនណាបើជួយកាន់ការជូនអរគុណច្បាប់សុភគុលអរគុណដល់ខារ៉ាបាដែលបានផ្ដល់ជីវត្តមានខ្ញុំបាទថ្ងៃនេះផ្ទាល់អរគុណដល់ពុកម៉ែបងប្អូនដែលបានផ្ដល់នៅស្នាមញញឹមការគ្រប់គ្រងឲ្យថ្ងៃនេះដូចជាមានភៀវបរិទេសដែលគាត់អញ្ជើញមកពីស្រុកក្រៅផងសូមជម្រាបសួរបាទអរគុណណាដូច្នេះអរគុណដល់ខារ៉ាបាដែលតែងតែផ្ដល់នូវវត្តមានរបស់ខ្ញុំបាទជាមួយនឹងក្រុមរួមទាំងអស់គ្នាបាទសម្ដែងជូនដល់ពុកម៉ែបងប្អូនបាទសូមអញ្ជើញពរឲ្យមានសំណាងល្អណាបាទសូមអញ្ជើញពិសាខារ៉ាបាបាទជូនពរឲ្យលោកខេមទទួលបាន70លានរៀលអត់សូមអញ្ជើញពិសាបាទអូយអរគុណឆ្ងាញ់ទេបានឆ្ងាញ់បាទឆ្ងាញ់បាទរសជាតិដើមណាព្រោះឯងសាដើមមានទៀតទេមានតែមានមានតែអូរបាទជូនពួកអ្នករួមខ្ញុំមកបែរហើយបាទអញ្ចឹងជួយបាទបកលជូនទាំងលោកខេមទាំងអ្នករួមបាទសូមជួយទទួលបាទលោកខេមមានពេជ្រអរគុណបាទសូមជួយអូខេអរគុណសូមជូនពរដល់ពុកម៉ែបងប្អូនដែលបានផ្ដល់ការចូលរួមឲ្យមានសំណាងល្អអរគុណដល់ស្នាមញញឹមការគ្រប់គ្រងមានផ្កាមានកាដូពីស្រីស្អាតអូតែគេអត់លូឲ្យចាខ្ញុំគ្រាន់តែវាយខេម concert CNC ឃើញគាត់ចាញ់ហូគាត់ថើបខ្ញុំតែម្ដងអូអូលោកបីដល់ថ្នាក់ហ្នឹងចាបាទហើយអរគុណអរគុណហើយអរគុណដល់ខារ៉ាបាដែលបានបង្កើតកម្មវិធីសប្បាយៗជូនដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាជូនពរឲ្យមានប្រជាប្រិយភាពពីសំណាក់ពុកម៉ែបងប្អូនយើងក្នុងប្រទេសក៏ដូចនៅលើពិភពលោកសុំកាត់តិចមុននឹងគោរពលាទៅសុំកាត់លោកខេមបន្តិចកាប់លោកខេមបោះស្រាយបោះជំនឿបែបរៀបរាប់ពីជីវិតណាគឺព្រោះមែនតើហើយព្រោះជាបោះជំនឿនោះគឺជាបោះថ្មី original ដែលលោកបោះស្រាយអញ្ចឹងសុំបន្តិចបានទេបើសុំលោកខេមបោះស្រាយបោះចម្រៀងមរតកដើមរបស់យើងបាទបោះណាក៏បានដែរដែលជាបោះមរតកដើមបាទដែលលោកពេញចិត្តនឹងបោះស្រាយបាទសុំជួយបន្តិចបានខ្ញុំជៀងបោះទឹកភ្នែកក្មេងពីលចុះណាបាទអញ្ចឹងសុំសំឡេងហោមួយចាអូខេប្រាប់ជូនបាទប្រាប់ដល់អ្នកគ្នា1 2 3ខ្ញុំច្រៀងរឿងពិតជីវិតក្មេងពៀលពេលឈឺទើបដឹងក្រំគ្រាការជាធ្វើបាបគ្រួសារបំផ្លាញម៉ែឪបំផ្លាញមនុស្សក្បាលកាយាដល់ឈឺទើបទឹកនេត្រាចោទថាលោកកាអប់ប្រៃមិត្តភ័ក្ដិគូកូនបំពន់ទុកសោកផ្លូវត្រូវមើលឃើញស្មោកគ្រោកដៃលូកស្រវាផ្លូវខុសលុយឲ្យទៅរៀនខ្ញុំបែកិច្ចសាលាសោះឥឡូវដឹងខ្លួនហួអង្ជាប់កងខ្នោះគ្នាទុកខាអូអូចាបាទពីរួមអរគុណអរគុណច្រើនអរគុណលោកខេមអរគុណណាបាទអញ្ញាមានសំណួរពីខាងអ្នកភូមិខ្ញុំហេតុអីបានលោកខេមច្រៀងបាត់នឹងពីរោះម៉េះហាក់បីដូចជាការពីកុមារភាពជាក្មេងកិច្ចសាលាមែនអត់បាទមែនអត់ចាច្រៀងពីរៀបរាប់ពីខ្លួនឯងពីក្មេងមែនអត់សុំពេលវេលាបន្តិចដោយសារខ្ញុំអើយាយធំៗក៏ធ្លាប់កិច្ចសាលាដូចគ្នាដែរបាទចេះមកក្មេងខូចហ្មងតែខ្ញុំអត់កិច្ចសាលាទៅធ្វើរឿងឯក្រក់ទេគឺខ្ញុំ
ជាក្មេងចូលចិត្តស្ទូចត្រីបបកត្រីអញ្ចឹងទៅបើអត់ទៅរៀនទៅបបកត្រីបបកអីអញ្ចឹងទៅណាទៅតែក្មេងកិច្ចសាលាដដែលចាធ្លាប់គេទៀតចុះធ្លាប់ចាអូខេបើអត់គេដាក់បុកសាលាមិនបានអរគុណច្រើនសំសំលេងជួយលោកខែមជួយថ្មីម្ដងទៀតបាទអរគុណបាទអរគុណលោកខែមបាទណាអញ្ញាជួយគ្នាអូខេសំស្នូទេដៃមួយទៀតមកបាទអរគុណសង្គមជួយគ្នាកាក្រៅជាបន្តបាទអរគុណចាអរគុណណាស់ហើយវគ្គក្រោយមកបងប្អូនបានទស្សនាជាមួយនៅក្នុងកំប្លែងនៅពេលនេះពីការវិធីអញ្ញាសំស្នូបន្តិចទៅ